បរតូចចំណូលធំកញ្ញាសៅភីមចាយទុន $1,000ចាប់របរលក់បង្អែមតាមចិញ្ចើមផ្លូវអាចរកចំណូលបានមកវិញក្នុង $1,000ក្នុងមួយខែនៅក្នុងវីដេអូមួយនេះខ្ញុំនឹងនាំបងប្អូនទៅដឹងអំពីរឿងរ៉ាវនៃការចាប់ផ្ដើមអាជីវកម្មមួយរបស់កញ្ញាសៅភីមដែលគាត់បានចំណាយទុនប្រមាណ$1,000ដើម្បីចាប់របរលក់បង្អែមតាមផ្លូវមួយកន្លែងដែលស្ថិតនៅលើផ្លូវ360ដែលមានឈ្មោះថាបង្អែមអ្នកគ្រូទោះបីជារបរនេះយើងមើលទៅតូចតាចយ៉ាងណាក៏ដោយប៉ុន្តែចំពោះសន្ទុះនៃការគ្រប់គ្រងវិញគឺខ្លាំងមិនចាញ់ហាងធំធំទេជាពិសេសនោះគឺអាចរកចំណូលបានខ្ទង់$1,000ឯណោះនៅក្នុងមួយខែកញ្ញាឡាយសៅភីមដែលជាម្ចាស់អាជីវកម្មបង្អែមអ្នកគ្រូបាននិយាយថាជំហានដំបូងដែលគាត់បានចាប់ផ្ដើមអាជីវកម្មមួយនេះគឺបានចំណាយទុនអស់ជាង $1,000ដោយចំណាយទៅលើការធ្វើរទេះនិងការទិញគ្រឿងផ្សំសម្រាប់ធ្វើបង្អែមនិងឧបករណ៍មួយចំនួនទៀតកញ្ញាបាននិយាយបន្តថាដំបូងឡាយគាត់ជាគ្រូបង្រៀនម្នាក់ប៉ុន្តែគាត់សម្រេចចិត្តលាឈប់ពីអាជីពជាគ្រូបង្រៀនហើយមកចេញរកស៊ីខ្លួនឯងមូលហេតុនៃការឈប់នេះដោយសារតែគាត់មានគំនិតថាចង់មានមុខរបរជារបស់ខ្លួនឯងព្រោះគាត់ផ្ទាល់ក៏មានឈាមជ័រជាអ្នករកស៊ីស្រាប់មិនចង់ធ្វើការឲ្យគេយូរពេកទើបនៅដើមឆ្នាំ2023កន្លងមកនេះគាត់យកលុយតិចតួចដែលសន្សំបានមកបង្កើតអាជីវកម្មខ្នាតតូចមួយដែលមានឈ្មោះថាបងអែមអ្នកគ្រូបាទក្រឡេកមកមើលការចាប់ផ្ដើមអាជីវកម្មរបស់គាត់បន្តិចពេលចេញរកស៊ីដំបងធ្លាប់ត្រូវបានមនុស្សជុំវិញខ្លួនជាច្រើនអ្នកនាំគ្នាបន្តិចបង្អាប់ដំណើរការចាប់ផ្ដើមរបស់គាត់ខ្លាំងណាស់ភាគច្រើនគេនាំគ្នានិយាយថាគ្មានបានប្រមាណទេតែបន្តិចទៀតបាត់ហើយប៉ុន្តែពាក្យទាំងនោះមិនបានផ្អាកក្តីស្រមៃរបស់គាត់ឡើយទោះទៅវិញពាក្យទាំងនោះបានប្រែក្លាយទៅជាកម្លាំងចិត្តជំរុញឲ្យគាត់ធ្វើឲ្យគ្រប់គ្នាឃើញថាអ្វីដែលគាត់កំពុងតែធ្វើគឺត្រឹមត្រូវហើយអាចរីកចម្រើនទៅមុខបានជាលទ្ធផលការខំប្រឹងប្រែងពិតនឹងខកបំណងដែលសារនៅពេលចាប់ផ្ដើមចេញលក់ភ្លាមបងអែមអ្នកគ្រូក៏ចាប់ផ្ដើមមានអតិថិជនទិញពេញរាល់ថ្ងៃធ្វើឲ្យការលក់លើពីការរំពឹងទុកហើយជាធម្មតាបងអែមគាត់អាចលក់បានជាមធ្យមចន្លោះពី80ទៅ100ចានឯណោះក្នុងមួយថ្ងៃហើយក្នុងមួយចានមានតម្លៃចាប់ពី3000រៀលរហូតដល់ទៅ8000រៀលហើយនេះហើយសម្រាប់បងប្អូនដែលចង់ភ្លក់រសជាតិបងអែមស្នាដៃអ្នកគ្រូសភីមអាចទៅដល់ទីតាំងផ្ទាល់បានដែលស្ថិតនៅលើផ្លូវ360ចិត្តសិរមន្ទីរទួលស្លែងជាប់សកលវិទ្យាល័យ Betty ចាប់ក្រហមនិងចែកព្រីសិភៅជិត2000ក្បាលនៅកណ្ដាលក្រុងភ្នំពេញសូមកុំឲ្យខកខានពីព័ត៌មានអាជីវកម្មតែមួយគត់នៅក្រុងភ្នំពេញដែលរៀបចំឡើងរយៈពេល2ថ្ងៃគឺថ្ងៃទី10 11ខែសីហាឆ្នាំ2024ព្រឹត្តិការណ៍ដែលប្រមូលផ្តុំនៅស្នាដៃនិពន្ធល្បីៗក្នុងស្រុកនិងក្រៅស្រុកគំនិតរកស៊ីមកពីច្រើនស្ថាប័នផ្សេងៗទៀតជាង50គ្រឹះស្ថានបោះពុំផ្សាយស្តង់សិភើអាជីវកម្មស្តង់បច្ចេកវិទ្យាស្តង់អេសេសរីស្តង់អាហារជិត50ស្តង់នឹងជួបជុំគ្នាតាំងបង្ហាញនិងលក់ផលិតផលនៅក្នុងតម្លៃពិសេសហើយចែកជូនផលិតផលហ្វ្រីជាច្រើនទៀតចូលរួមដោយសេរី2ថ្ងៃពេញនៅថ្ងៃទី10 11ខែសីហាឆ្នាំ2024នៅផ្សារទំនើបឈីបម៉ុង271មេហ្គាម៉លទំនាក់ទំនងទិញស្តង់លក់សិភើតាមលេខទូរស័ព្ទ